សួស្តីមិត្តអ្នកស្ដាប់ទីទីរាប់អាននៅក្នុងវីដេអូនេះយើងនឹងបកស្រាយបំភ្លឺនៅការសម្ងាត់ដែលថាហេតុអ្វីបានជាមនុស្សមួយចំនួនត្រូវចាមកឲ្យខ្លាយជាអ្នកមានឲ្យអ្នកខ្លះទៀតបែរជាចាមកឲ្យមានជោគវាសនាក្រលំបាកទៅវិញពេលនេះអ្នកនឹងយល់អំពីប្រភពនៃភាពជោគជ័យការមានឋានៈជាមនុស្សមធ្យមឬការបរាជ័យផ្នែកហិរញ្ញវត្ថុនឹងការចាប់ដើមផ្លាស់ប្ដូរផ្នែកហិរញ្ញវត្ថុនៅពេលអនាគតរបស់ខ្លួនដើម្បីឲ្យជីវិតកាន់តែប្រសើរឡើងអ្នកនឹងអាចយល់ផងដែរនៅអ្វីដែលបានកប់នៅក្នុងចិត្តតាំងពីវ័យកុមារវាមានឥទ្ធិពលដល់ផែនការហិរញ្ញវត្ថុនៅក្នុងខួរក្បាលអ្នកយ៉ាងណាខ្លះនឹងផលប៉ះពាល់ទាំងនេះអាចមានឥទ្ធិពលទៅដល់ការគិតនឹងអំពើដែលបំផ្លិចបំផ្លាញខ្លួនឯងយ៉ាងដូចដេចខ្លះអ្នកនឹងបានដឹងនៅអំណាចនៃការប្រកាសគោលបំណងដែលអាចជួយឲ្យអ្នកនៅក្នុងការជំនួសនៅការគិតដែលធ្លាប់តែបំផ្លាញខ្លួនឯងដោយការបើកឡើងនៅបណ្ដុំព័ត៌មាននៃភាពរុងរឿងដើម្បីឲ្យអ្នកចេះអំពីរបៀបគិតនិងដើម្បីឲ្យអ្នកទទួលបានជោគជ័យដោយពួកអ្នកមានទាំងឡាយហើយក្រោយពីនេះអ្នកនឹងបានរៀនសូត្រនិងហាត់អនុវត្តយុទ្ធសាស្ត្រដើម្បីបង្កើនប្រាក់ចំណូលព្រមទាំងកសាងភាពរុងរឿងទៅតាមដំណាក់កាលជាជំហានជាជំហានក្នុងភាគទី1នៃសៀវភៅនេះយើងនឹងពន្យល់អំពីលក្ខខណ្ឌរបស់បុគ្គលម្នាក់ម្នាក់ដែលត្រូវបានកំណត់មកឲ្យចេះគិតនិងធ្វើផ្សេងផ្សេងគ្នាពេលដែលអ្នកនិយាយអំពីមាសប្រាក់និងនិយាយអំពីយុទ្ធសាស្ត្រសំខាន់សំខាន់4ប្រការក្នុងការរៀបចំផែនការហិរញ្ញវត្ថុនៅក្នុងគូក្បាលរបស់យើងឡើងមកជាថ្មីហើយនៅក្នុងភាគទី2យើងនឹងត្រូវពិនិត្យមើលនៅពីខុសគ្នារវាងការគិតរបស់អ្នកមាននិងអ្នកមានឋានៈមធ្យមនិងអ្នកក្ររួចលើកឡើងនៅឥរិយាបថចំនួន17ប្រការដែលប្រការដែលត្រូវអនុវត្តជួយនាំយើងឲ្យឈានទៅដល់ការផ្លាស់ប្ដូរជីវិតផ្នែកហិរញ្ញវត្ថុរបស់អ្នកជាប្រចាំរួមមានការលើកនៅឧទាហរណ៍ករណីសិក្សាដែលបានដកស្រង់ចេញពីលិខិតនិងអ៊ីមែលរាប់ពាន់ច្បាប់ដែលខ្ញុំទទួលបានពីអ្នកចូលរួមសិក្ខាសាលាព្រមទាំងទទួលបានជោគជ័យនៅក្នុងជីវិតលើសពីការស្មានទុកទៅទៀតចុះបទពិសោធន៍ជាក់ស្ដែងក្នុងជីវិតរបស់ខ្ញុំផ្ទាល់វិញយ៉ាងមិនដែរខ្ញុំមានប្រភពមកពីណាយ៉ាងណាតើខ្ញុំចេះទទួលបានជោគជ័យមកជារៀងរាល់ពុទ្ធយ៉ាងនោះឬបើបានអញ្ចឹងមែនវាល្អមយ៉ាងដែរប៉ុន្តែការពិតជាពុំមែនដូច្នោះទេខ្ញុំពីដើមមកក៏ដូចពួកអ្នកទាំងអស់គ្នាដែរខ្ញុំធ្លាប់គិតថាខ្ញុំនេះមានសមត្ថភាពក្នុងខ្លួនខ្ពស់ណាស់ប៉ុន្តែពុំសូវមានឱកាសបញ្ចេញសមត្ថភាពទាំងនេះសោះខ្ញុំធ្លាប់អានសៀវភៅគ្រប់ក្បាលទាំងអស់ស្ដាប់ CD គ្រប់ដុំព្រមទាំងចូលរួមគ្រប់សិក្ខាសាលាទាំងអស់ផងដែរដើម្បីរៀនសូត្រខ្ញុំចង់ទទួលបានជោគជ័យខ្លាំងណាស់ខ្លាំងមែនទែនតែម្ដងខ្ញុំមិនបានដឹងថាដោយសារតែលុយសេរីភាពមានអារម្មណ៍ថាការទទួលនៅជោគជ័យត្រឹមតែចង់ពិសោធន៍ឲ្យប៉ាម៉ាក់ឃើញថាខ្ញុំនេះល្អក្រាន់បាល់ប្រងប្រៃរហូតដល់គេស្ទើរតែហៅពួកងប់ងល់នឹងរឿងជោគជ័យពេលអាយុជាង30បន្តិចបន្តួចខ្ញុំក៏ចាប់ផ្ដើមប្រស៊ីធ្វើនេះធ្វើនោះច្រើនមុខដោយគ្រប់មុខរបរទាំងអស់ចាប់ដើមជាមួយនឹងក្តីសុបិនថានឹងរកលុយឲ្យបានយ៉ាងច្រើនជាទីបំផុត
ប៉ុន្តែលទ្ធផលដែលទទួលបានចុងក្រោយគួរឲ្យហឹងស្លឹកប្រជាយ៉ាក់ទៅយ៉ាក់ទៅវិញខ្ញុំប្រឹងប្រែងធ្វើការខ្លាំងណាស់ប៉ុន្តែបាយជារកលុយចាយស្ទើរតែមិនគ្រប់សម្រាប់ខ្លួនឯងទៅវិញខ្ញុំមានអាការៈដូចជាកើតរោគបិសាចចូលខ្លួនយ៉ាងមិនមិនដឹងនោះគឺខ្ញុំត្រឹមតែលើពាក្យចចាមរាមអំពីពាក្យថាប្រាក់ចំណេញតែប៉ុណ្ណោះប៉ុន្តែខ្ញុំពុំដែលបានឃើញវាផ្ទាល់ភ្នែកតទៅសោះខ្ញុំបានត្រឹមតែអង្គុយគិតថាបើអញដាក់ទុនក្នុងការងាររកស៊ីត្រឹមត្រូវណាមួយឬភ្នាល់ចំសេះដែលរត់លឿនដាច់គេនោះលុយវានឹងហូរចូលមកយ៉ាងងាយស្រួលដោយឯងឯងប៉ុន្តែអ្វីដែលខ្ញុំគិតនោះវាខុសពុំមែនអញ្ចឹងទេយ៉ាងហោចណាស់ក៏វាពុំមែនអញ្ចឹងសម្រាប់ខ្ញុំហើយពាក្យចុងក្រោយរបស់ប្រយោគទាំងនោះទីបំផុតក៏ធ្វើឲ្យខ្ញុំនឹកគិតឃើញថាហេតុអ្វីមូលហេតុអ្វីបានជាអ្នកខ្លះគេទទួលបានជោគជ័យក្នុងឆាកជីវិតរបស់គេយ៉ាងធំធេងហើយគេក៏រកស៊ីដូចយើងដែរមានតែខ្ញុំម្នាក់គត់ដែលនៅតែជាមនុស្សដាច់ចៃទៅដែរចុះវាមានបញ្ហាអ្វីជាមួយមនុស្សដូចខ្ញុំនេះដែលពោពេញទៅដោយសមត្ថភាពគ្រប់បែបយ៉ាងដូច្នេះខ្ញុំក៏ចាប់ផ្ដើមរិះគិតរកយ៉ាងអស់ពីចិត្តខ្ញុំពិនិត្យមើលនៅជំនឿយ៉ាងជ្រាលជ្រៅនៅក្នុងខ្លួនខ្ញុំហើយក៏រកឃើញថាទោះបីជាខ្ញុំប្រាប់ថាខ្ញុំចង់ក្លាយជាអ្នកមានយ៉ាងខ្លាំងក៏ដោយប៉ុន្តែខ្ញុំក៏នៅមានកង្វល់ខ្លះៗនៅក្នុងចិត្តបើនិយាយទៅគឺយើងអាចហៅថាជាសេចក្តីភ័យខ្លាចក្នុងការខាតបង់ខ្ញុំខ្លាចថាខ្ញុំខ្លួនឯងត្រូវបរាជ័យឬអ្វីដែលអន់ជាងនេះទៅទៀតនោះខ្ញុំខ្លាចថាវានឹងអាចទទួលបានជោគជ័យតែមួយគ្រាហើយរួចមកក៏បរាជ័យទៅវិញទៅហើយដូច្នេះខ្ញុំក៏បានត្រឹមតែជាដុំទឹកកកទឹកប៉ុន្តែអ្វីដែលអន់បំផុតនោះគឺខ្ញុំអាចបំផ្លាញនៅជំនឿដែលសំខាន់យ៉ាងខ្លាំងរបស់ខ្ញុំចោលរហូតមិនសល់បន្តិចបន្តួចសោះនោះទេនោះគឺជំនឿដែលថាខ្ញុំមានសមត្ថភាពតើនឹងមានអ្វីកើតឡើងបើខ្ញុំរកឃើញថាសមត្ថភាពរបស់ខ្លួនឯងមិនមានច្រើនដូចខ្ញុំបានគិតឡើយហើយព្រមរីខិតបានចាមកឲ្យមានជីវិតក្រលំបាកលំបិនទៅវិញនោះថ្ងៃមួយស្រាប់តែសំឡេងក៏មកដល់ខ្ញុំបានទទួលពាក្យណែនាំពីមិត្តភ័ក្ដិរបស់ប៉ាខ្ញុំដែលជាអ្នកមានដល់កំពូលគាត់ឈានចូលមកលេងប៉ាមកខ្ញុំនៅឯផ្ទះរបស់ខ្ញុំរួចគាត់ជួបខ្ញុំដោយចែកដំនៅពេលនោះខ្ញុំបានវល់ត្រឡប់ទៅរស់នៅជាមួយប៉ាម៉ាក់ខ្ញុំវិញជាលើកទី3ហើយខ្ញុំក៏ស្នាក់នៅបន្ទប់ស្ពីតជាន់ក្រោមឬជាកន្លែងដែលគេហៅថាជាបន្ទប់ក្រោមដីនឹងឯងខ្ញុំទីទុកមុនហើយថាប៉ាខ្ញុំប្រកាសជានិយាយបោបាច់អំពីរឿងជីវិតអេងសុយរបស់ខ្ញុំប្រាប់ពួកម៉ាក់គាត់ជាមិនខានពីព្រោះពេលពួកគេជុំគ្នាគេបានសម្លឹងមើលមកខ្ញុំដោយត្រសែភ្នែកពោពេញទៅដោយការអាណិតអាសូរខ្ញុំពួកគេសម្ដែងទឹកមុខដូចជាមនុស្សដែលអ្នកតែងតែជួបនៅក្នុងពិធីបុណ្យសពអញ្ចឹងពួកគេនិយាយមកកាន់ខ្ញុំថាហាវខ្ញុំកាលពីដើមក៏មានដំណើរជីវិតដូចហាវឯងអញ្ចឹងដែរការបរាជ័យពុំមែនជាទីបញ្ចប់ទេកុំអាលអស់សង្ឃឹមអីខ្ញុំគិតថាល្អណាស់ពេលនោះគេបានជួយឲ្យខ្ញុំមានអារម្មណ៍ល្អឡើងវិញរួចក៏និយាយតទៅទៀតក្នុងខណៈនឹងហើយ
ដែលខ្ញុំទទួលបានការណែនាំដែលធ្វើឲ្យខ្ញុំមានការផ្លាស់ប្ដូរជីវិតរបស់ខ្ញុំហើយខ្ញុំក៏ចង់ចែករំលែកមកដល់ពួកអ្នកទាំងអស់គ្នាដឹងទេគាត់និយាយយ៉ាងច្រើនដូចម៉ែទេសនាឲ្យកូនស្ដាប់អញ្ចឹងតាមការពិតគាត់ពុំមែនជាប៉ារបស់ខ្ញុំសោះហើយចុងក្រោយគាត់ក៏និយាយពាក្យមួយម៉ាត់មកខ្ញុំថាណែហើយប្រសិនបើហៅឯងមិនទាន់បានសម្រេចចិត្តដោយបំណងនៅឡើយនោះមានន័យថាមានអ្វីមួយដែលហៅឯងមិនទាន់ចេះឬមិនទាន់ដឹងនៅឡើយនៅពេលនោះដោយសារនៅវ័យកំឡោះរឹកលូតមកបាវដែរខ្ញុំក៏គិតថាខ្ញុំបានចេះដឹងគ្រប់រឿងអស់ហើយប៉ុន្តែគួរឲ្យអានិច្ចាដល់ពេលដែលយកស៊ីផលទៅនីតិខ្លួនឯងយកមកមើលទៅវាប្រាប់នៅអ្វីម្យ៉ាងផ្សេងវិញអញ្ចឹងខ្ញុំក៏ប្រឹងស្ដាប់គាត់បន្តហើយគាត់និយាយតទៀតថាហៅដឹងទេពួកអ្នកមានទីច្រើនទីមានពិធីឬការគិតស្រដៀងស្រដៀងគ្នាខ្លាំងណាស់ព្រោះខ្ញុំក៏ឆ្លើយថាវាមិនដែលអញ្ចឹងទេខ្ញុំមិនដែលជឿថាពួកអ្នកមានទីគិតបែបអញ្ចឹងទេព្រោះគាត់ក៏ប្រាប់ថានេះបើថាជាវិជាសាស្ត្រវាក៏មិនចំដែរប៉ុន្តែទីច្រើនតែម្ដងគឺពួកអ្នកមានទីគិតមួយបែបផ្សេងហើយពួកអ្នកក្រទីគិតមួយបែបផ្សេងទៀតរបស់គេអញ្ចឹងទៅខុសគ្នាស្រឡះប្រមៀននៃការគិតទាំងអស់នឹងហើយដែលមានអតិពលដល់ការអនុវត្តនិងការកំណត់ជោគវាសនារបស់ពួកគេទាំងនោះគាត់និយាយតបទៀតថាបើឯងគិតដូចដែលពួកអ្នកមានគេគិតនោះនឹងធ្វើអ្វីដូចដែលពួកអ្នកមានធ្វើនោះឯងជឿទៀតថាឯងនឹងមានដូចពួកអ្នកមានទាំងនោះដែរកាលនោះខ្ញុំនៅចាំបានថាខ្ញុំឆ្លើយតបទៅគាត់វិញដោយមានជំនឿជឿជាក់យ៉ាងទំជ្រាជាទីបំផុតខ្ញុំគិតថាប្រសិនបើអញ្ចឹងវិញរួចគាត់ក៏កាត់សម្ដីខ្ញុំភ្លាមថាអ្វីទាំងអស់ដែលឯងត្រូវធ្វើនោះគឺផ្លាស់ដូរនៅរបៀបនៃការគិតរបស់ឯងចេញហើយត្រូវរៀនគិតអ្វីដែលពួកអ្នកមានគេគិតវិញដោយការឆ្ងល់សង្ស័យនៅពេលនេះខ្ញុំក៏បន្លឺសម្លេងចេញមកថាអញ្ចឹងលោកកំពុងគិតអ្វីដែរនៅពេលនេះគាត់ក៏ឆ្លើយមកវិញថាខ្ញុំកំពុងតែគិតថាអ្នកមានគេរក្សាពាក្យសច្ចៈរបស់គេណាស់ហើយខ្ញុំក៏បានសន្យាជាមួយប៉ាឯងរួចហើយពូននោះនៅចាំខ្ញុំមែនដោយនិយាយថាអញ្ចឹងយើងនឹងជួបគ្នានៅពេលក្រោយទៀតណាពេលនោះទោះបីជាពួកគាត់ដើរចេញទៅបាត់ទៅហើយក៏ដោយក៏ពាក្យសម្ដីរបស់គាត់នៅតែលន់មានប្រហងក្នុងប្រជារបស់ខ្ញុំដែរមានផ្លូវផ្សេងដែលអាចប្រើទៅទទួលបានលទ្ធផលល្អសម្រាប់ខ្ញុំទៀតទេទើបខ្ញុំគិតថាអើបើអញ្ចឹងក៏អញ្ចឹងទៅហើយក៏រៀបចំចាប់ដើមពុះពីជីវិតបេះដូងសាជាថ្មីម្ដងទៀតជាមួយនឹងការសិក្សាអំពីជីវិតរបស់ពួកគេអ្នកមាននិងការគិតរបស់ពួកគេក្រោយមកខ្ញុំក៏បានរៀនសូត្រនៅអ្វីជាច្រើនតាក់ទងនឹងប្រព័ន្ធគំនិតរបស់មនុស្សយើងប៉ុន្តែការយកចិត្តទុកដាក់ទៅលើផ្នែកចិត្តវិទ្យាខាងរឿងលុយកាក់និងភាពជោគជ័យប៉ុណ្ណោះខ្ញុំគិតថាគាត់និយាយត្រូវទាំងអស់ពួកអ្នកមានទឹកខុសពីអ្នកក្រ
ឬពួកអ្នកមានឋានៈមធ្យមហើយទីបំផុតទើបខ្ញុំយល់ច្បាស់ថាការគិតរបស់ខ្ញុំនឹងហើយដែលជាកត្តាអូសទាញឲ្យខ្ញុំបរាជ័យមិនដែលទទួលបានជោគជ័យសោះហើយអ្វីដែលសំខាន់ជាងនេះទៅទៀតនោះគឺខ្ញុំបានរៀនសូត្រចេះដឹងនៅតិចនិចនិងយុទ្ធសាស្ត្រដែលមានប្រសិទ្ធភាពយ៉ាងខ្លាំងដើម្បីរៀបចំនៅប្រតិកម្មឡើងវិញរហូតដល់ខ្ញុំបានគិតដោយពួកអ្នកមានដែលគេគិតអញ្ចឹងដែរទីបំផុតខ្ញុំក៏ប្រាប់ខ្លួនឯងថាឈប់បោបាច់ទៀតទៅបានហើយសាឡបងធ្វើតែម្ដងទៅអញ្ចឹងខ្ញុំក៏ចាប់ផ្ដើមរកស៊ីមុខលបងថ្មីមួយហើយដោយសារតែខ្ញុំចូលចិត្តរឿងសុខភាពនិងការហាត់ប្រាណខ្ញុំក៏ចាប់ផ្ដើមបើកក្លឹបហាត់ប្រាណមួយកន្លែងដែលអាចចាត់ទុកថាជាក្លឹបហាត់ប្រាណដំបូងបង្អស់នៅសហរដ្ឋអាមេរិកនៅពេលនោះខ្ញុំគ្មានលុយសោះដូច្នេះត្រូវខ្ចីលុយដោយប្រើ credit card ចំនួន2000ដុល្លារដើម្បីចាប់ផ្ដើមមុខរបរថ្មីខ្ញុំបានប្រើប្រាស់ចំណេះដឹងដែលរៀនសូត្របានពីអ្នកមានទាំងផ្នែកយុទ្ធសាស្ត្រជំនួយនិងយុទ្ធវិធីក្នុងការគិតរបស់ពួកគេហើយកិច្ចការជាដំបូងបង្អស់ដែលខ្ញុំត្រូវធ្វើគឺការបាញ់ឈ្មោះទៅរកភាពជោគជ័យនិងយកឈ្នះល្បែងក្នុងការប្រកួតប្រជែងឲ្យខានតែបានខ្ញុំសច្ចាចំពោះខ្លួនឯងថានឹងតាំងចិត្តហើយមិនដកថយពីមុខបងនឹងជាដាច់ខាតរហូតតែបានក្លាយជាសេដ្ឋីដែលមានលុយរាប់លានឬមានជាងនេះទៀតនេះហើយគឺជាភាពខុសគ្នាដ៏ខ្លាំងបំផុតបើប្រៀបធៀបជាមួយនឹងការខំប្រឹងកាលពីមុនដែលខ្ញុំចូលចិត្តគិតសម្រាប់តែរយៈពេលខ្លីៗជាគោលដែលមិនមែនជារឿងខ្លីទេដែលខ្ញុំចេះស្រាវជ្រាវពេលមានឱកាសរកស៊ីថ្មីថ្មីមកដល់ឬពេលមុខរបរជួបប្រទះនឹងបញ្ហាម្ដងម្ដងក្រៅពីនេះខ្ញុំថែមទាំងបានចាប់អារម្មណ៍សួរដេញដោលអំពីគំនិតរបស់ខ្លួនឯងពេលណាក៏ដោយតែវាចាប់ផ្ដើមបញ្ចេញនៅអតិពលអវិជ្ជមានចំពោះផ្នែកហេរ៉ាញ់វត្ថុឬជាឧបសគ្គចំពោះជោគជ័យនោះខ្ញុំជឿជាក់ថាសំឡេងដែលនៅក្នុងខួរក្បាលរបស់ខ្ញុំជាការពិតដែលខ្ញុំបានរៀនសូត្រចេះដឹងថាគំនិតរបស់ខ្ញុំគឺជាឧបសគ្គរារាំងផ្លូវដែលនាំទៅរកភាពជោគជ័យក្នុងរឿងជាច្រើនដូច្នេះគឺខ្ញុំកំណត់ថាមិនគាំទ្រទីគំនិតដែលមិនបានផ្ដល់ជាកម្លាំងឲ្យខ្ញុំឈានទៅដល់ផ្លូវនៃភាពរុងរឿងដែលខ្ញុំបានគូសវាជារួចមកហើយ